្មានអ្វីហ៊ីព្រួយគ្មានអ្វីហ៊ីព្រួយបានប្រពន្ធមួយគ្មានអងមួយរៀលទេពីជារៀលរាល់ខែព្រោះថ្ងៃឃើញតែខែខ្ញុំដូចកូនជ័យនៅក្នុងលោកទេគង់គ្មានអ្វីសប្បាយលើខ្ញុំទេម្យ៉ាងអាងដែរម្យ៉ាងអាងដែរខ្ញុំមិនគិតទេមេម៉ាយក៏ជាស្រីបើខ្ញុំចូលស្ដីក្រមុំដល់ទេគ្មានអ្វីជូនគេទេឬបើខ្ញុំស្នេហ៍ទាំងរីយាគេបាក់ណាស់ធ្លាក់នៅរួងហើយមើលរូបឆោមមើលរូបឆោមសាក់សំទាំងព្រមក្រមុំល្មមល្មមចាញ់តែមាត់ឈ្ងុយឆ្ងាញ់ឆ្នាំងចាំងទៅខ្លាញ់ប្រឡាញ់ពេញចិនដាដូងពីងយ៉ាងណាពីងចាញ់ស្មារហាមួយម៉ាយមួយភ្លើងដែរឆ្ងាញ់ឆ្ងាញ់ ha ha